ទស្សនិកជនមន្ត្រីជំនាញនិងអាជ្ញាធរខេត្តបាត់ដំបងកំពុងតែខិតខំប្រឹងប្រែងទប់ស្កាត់កុំឲ្យមានការរីករាលដាលនៃជំងឺផ្ដាសាយបាក់សៃក្រោយពីមានករណីផ្ទុះឡើងនៃជំងឺនេះនៅក្នុងភូមិព្រែកតាច្រែងឃុំព្រែកនរិនស្រុកឯភ្នំខេត្តបាត់ដំបងបណ្ដាលឲ្យសត្វមាន់ងាប់ជាង 1,000 ក្បាលនោះលោកអុកវិជាអនុប្រធានមន្ទីរសុខាភិបាលខេត្តបាត់ដំបងបានឲ្យដឹងថាបន្ទាប់ពីមានករណីគ្រុនផ្ដាសាយបាក់សៃផ្ទុះឡើងមន្ត្រីសុខាភិបាលបានចុះទៅកាន់ទីតាំងផ្ទាល់ដើម្បីធ្វើការពិនិត្យសម្ណាក់របស់អ្នកមើលថែទាំមាន់ចំនួន 2នាក់ដោយខ្លាចពួកគេឆ្លងជំងឺគ្រុនផ្ដាសាយបាក់សៃនេះតែរហូតមកដល់ពេលនេះគឺមនុស្សទាំង 2នាក់នេះមិនមានអាការៈឬរោគសញ្ញាអ្វីដែលពាក់ព័ន្ធទៅនឹងជំងឺនេះទេប៉ុន្
ពីនិតនិងអនុវត្តវិធានការដោយផ្ទាល់នៅទីតាំងផ្ទុះជំងឺផ្ដាសាយបាក់សៃម្សិលមិញនេះលោកសៀមប៊ុនរិទ្ធអភិបាលរងខេត្តបាត់ដំបងបានអំពាវនាវដល់ម្ចាស់កសិដ្ឋានឬកន្លែងចិញ្ចឹមសត្វស្លាប់នៅជុំវិញខេត្តត្រូវអនុវត្តវិធានការអនាម័យទីតាំងចិញ្ចឹមសត្វរបស់ខ្លួនឲ្យស្របតាមបច្ចេកទេសកសិកម្មដែលមានការបាញ់ថ្នាំសម្លាប់មេរោគឬការចាក់វ៉ាក់សាំង លោកបានជំរុញឲ្យមន្ត្រីជំនាញកំណត់ទីតាំងផ្ទុះនៃជំងឺនេះឲ្យបានច្បាស់លាស់ដើម្បីកុំឲ្យមានការរីករាលដាលបន្ថែមទៅក្នុងសហគមន៍ឬនៅក្នុងស្រុកផ្សេងទៀតបន្ទាប់ពីមានករណីផ្ទុះនៃជំងឺនេះហើយបណ្ដាលឲ្យមានងាប់នោះមន្ត្រីជំនាញក៏បានយកសត្វទានិងកង្កែបចំនួនជាង160ក្បាលផ្សេងទៀតទៅកំទេចចោលនិងបាញ់ថ្នាំសម្លាប់មេរោគដើម្បីបង្ការកុំឲ្យមានការឆ្លងជំងឺនេះទៅកាន់ទីផ្សារនៅកន្លែងផ្សេង